กส่องแรงแสนขวดควายมาดองสาวสับบายมาดองยุ่มตุยสาวสดายสนายปัญหาบ้านกาดมอกหายมีแน่งนามวยจ้องชุบเวียเตអូនមកមួយថ្ងៃនេះគ្របយោយើងធ្លាប់សើចដាក់គ្នាធ្លាប់ធ្នមជីវ៉ានៅជាប់ចិត្តតែមិនគិតថាមានអ្នកផ្សេងក៏មិនចាយអោយបងឃ្លាតឆ្ងាយពីរូបស្រីមកផ្លែតអូនលះបងគ្រប់យ៉ាងក៏ព្រោះតែចំណងស្នេហ៍អើសិនអូនអាចកែនឹងខំគឺជាការល្អមិនបានអូនឯងជីឡានជាមួយគេចូលកណ្ដាលផ្លូវហ្នឹងអូនខ្ញុំអរគុណអូនដែលចំណាយពេលជាមួយខ្ញុំណា
ឈប់សិនអូនបងដឹកអូនឯងណាអូនអត់ស័ក្តិសមរស់នៅជាមួយបងទៀតទេព្រោះបងជាមនុស្សល្អបងគួរតែមាននារីមួយដែលល្អសម្រាប់បងបងជប់ខ្វល់ពីអូនទៅបានណាយប៉ុណ្ណឹងធ្លាប់យល់ញញឹមធ្លាប់សើចដាក់គ្នា